បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានត្រាក់ទ័រមួយគ្រឿងទៀតហើយសម្រាប់ចែកជូនបងប្អូនទស្សនាចឹងបាទត្រាក់ទ័រនេះគឺត្រាក់ទ័រ model M60 បងប្អូនឆ្នាំផលិតគឺ2023បងប្អូនបាទត្រាក់ទ័រនេះគឺប្រភេទកង់មុខកង់កាប់និងកង់កង់ក្រោយកង់ស៊ីនកង់អូតានីបាទ កង់វាកំពុងនៅ90%បងប្អូន95បាទត្រាក់ទ័រនេះប្រភេទត្រាក់ទ័រស្អាតបងប្អូនត្រាក់ទ័រអត់មានសើមលិចជ្រាបតាណាទេត្រាក់ទ័រស្ងួតបាទបងប្អូនមើលឆ្កៀងវានៅខ្ចីខ្ចីញ៉ាច់ឆ្កៀងហ្នឹងហើយបើសិនណាបងប្អូនមានតម្រូវការចង់បានត្រាក់ទ័រ model M60 យកទៅប្រើប្រាស់អាចមកមើលមួយគ្រឿងនេះបានណាបងប្អូន ធានាថាស្អាតហ្នឹងហើយម៉ាស៊ីនអីស្ងួតល្អនឹងផ្នែកខាងប្រអប់លេខប្រអប់អីមានជ្រាបសើមអីអាឡែអាឡៃទេបងប្អូនហ្នឹងហើយត្រាក់ទ័រនេះម៉ាស៊ីនប្រអប់លេខអត់ទាន់រុះរើអីទេអត់ទាន់ដោះរុះរើតាណាទេបងប្អូនបាទរីឯនាងកលគឺប្រភេទផា7បងប្អូនហ្នឹងហើយនេះផ្នែកខាងក្រោយនេះត្រាក់ទ័របងប្អូនស្វិតកង់ស្វិតអីមានជ្រាបលិចអីតាណាទេស្ងួតល្អបាទគៀកក្រយអីបាទនៅស្អាតហ្នឹងបើសិនណាបងប្អូនមកមើលវាអត់ខុសទេត្រាក់ទ័រនេះតម្លៃគាត់លក់តម្លៃសមរម្យណាស់ទេបងប្អូនដោយសារដោយសារត្រាក់ទ័រគាត់លក់រៀងត្រូវការលុយប្រញាប់អញ្ចឹងគាត់ត្រូវការលុយអញ្ចឹងបងប្អូនគាត់ត្រូវការលុយយកទៅប្រើប្រាស់ហ្នឹងប្រភេទស្លឹកផាលគឺនៅធំធំល្អផាលវាគឺទងស្លឹកនៅ95%បងប្អូន ហ្នឹងហើយបើសិនណាបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលត្រាក់ទ័រមួយនេះបានបងប្អូនធានាថាស្អាតតម្លៃធូរសមរម្យបាទត្រាក់ទ័រនេះយកទៅអត់មានត្រូវការជួសជុលឬក៏ធ្វើតាណាទេដោយសារវាស្អាតស្រាប់អញ្ចឹងបងហ្នឹងហើយយកទៅចាក់តែប្រេងប្រើហ្មងត្រាក់ទ័រនេះហ្នឹងហើយរីឯអង្គប់របស់វានេះបងអង្គប់គាត់នៅស្អាតដែរអង្គប់នៅស្អាតណាគាត់គេអត់សូវប្រើត្រាក់ទ័រនេះ ម្ចាស់គេប្រើដែរបើប្រើដៃមួយនេះរីឯថ្មិញរបស់វាក៏នៅស្អាតដែរបងប្អូននៅទង95%ថ្មិញវាហ្នឹងហ្នឹងហើយបើសិនណាបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលមួយគ្រឿងនេះបានបងប្អូនអឺបងប្អូនអាចទំនាក់ទំនងតាមរយៈchat តាមរយៈ Telegram ឬក៏តាមរយៈអឺលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើនឹងស្រាប់អញ្ចឹងបងប្អូនហ្នឹងហើយ អឺខ្ញុំបាទមានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា។